បើខ្ញុំសារភាពថាអញ្ចឹង មានគេសារភាពដែរតែដូចមិនសូវទេ កុំអីយើងពងរៀនអញ្ចឹង ហ្នឹងហើយក្មេងក្មេងសូវចូលចិត្តទេចូលខ្លួនឯងធ្លាប់មានសង្សារអីអត់ចឹង ធ្លាប់នេះខ្ញុំនិយាយត្រង់ពីបេះដូងខ្ញុំដោយសារមនុស្សខ្ញុំទុកចិត្តបាទខ្ញុំនិយាយខ្ញុំធ្លាប់មានសង្សារអាពេលខ្ញុំធ្វើការមកធ្វើការពេញដំបូងហើយនិយាយមែនខ្ញុំមិននឹកស្មានថាខ្ញុំបានមកនៅពេញទេដោយសារគ្រួសារខ្ញុំម៉ែឪខ្ញុំគាត់ពិបាកដែរគាត់អ្នកចការអញ្ចឹងបានតែមករស់តែធ្លាប់មានសង្សារមានសង្សារមកធ្វើការនៅពេញតាកាលនៅរៀនខ្ញុំខំទៅរៀនទេខ្ញុំរៀនបានតមករៀននៅពេញហ្នឹងទៅហើយក៏បានធ្វើការហ្នឹងហើយមានសង្សារតើមានសង្សារពេលធ្វើការតែធម្មតាសង្សារកាលនោះស្រឡាញ់ប៉ុន្តែមិនស្រឡាញ់ខ្លាំងដូចឥឡូវស្រឡាញ់ខ្លាំងអាការសង្សារមុនហ្នឹងដូចរបៀបថាដូចទើសទាល់ចុះឥឡូវមានសង្សារទៀតឥឡូវបើនិយាយចឹងខ្ញុំនឹងនិយាយថាម៉េចទៀតទេឥឡូវមានណាទៀតសូវចង់និយាយហោះអ្នកធ្លាប់មានសង្សារអញ្ចឹងមិនចូលខ្លួនឯងធ្លាប់មានសង្សារដែរនោះមានធ្លាប់មានដែរមានទេខ្ញុំចូលមិនថាមានគេស្រឡាញ់ថាមានគេតាមស្រឡាញ់តែអត់ព្រមផងណាអូទៅហើយតែខ្ញុំមានលាក់បាំងអីខ្ញុំថាខ្ញុំមានសង្សារតែមានបានធ្វើអីខូចជ្រុលជួអីណាខ្ញុំស្មោះត្រង់មួយគេដែរនោះហើយណាមួយពុកម៉ែខ្ញុំគាត់ថាបើចង់មានគ្រួសារបើមានស្នេហាទៅប្រាប់គាត់អញ្ចឹងខ្ញុំធ្វើអីក៏ដោយខ្ញុំមិនដែលម្លងពុកម៉ែខ្ញុំទេខ្ញុំក៏មិនដែលម្លងម៉ែខ្ញុំដែរធ្វើអីតាមតម៉ែខ្ញុំគាត់នៅតែឯងតែឯងធ្វើរៀនទៅអីមិនដែលចង់ទៅចោលគាត់ទេមកខំភួនជឿទិញសងចាបើខ្ញុំសារភាពថាអេអេយកលុបអត់ទៀតពួនទៅវ៉ៃនេះមួយឯងនេះក៏ចឹងដែរនៅក្មេងទៅយុប៉ុណ្ណឹងសោះនេះកកាយហ្នឹងកកាអីខ្ញុំអ្នកពួននេះនៅចាក់ខ្ចៅមិនចង់ខ្ចៅអីដេកអីពួកឯងម៉ោងទៅ7ណា